ដោយសារតែការប្រើប្រាស់ទឹកស្អាតនៅតាមជនបទនិងការប្រើប្រាស់ទឹកស្អាតនៅតាមជនបទគឺមានសារៈសំខាន់ក្នុងការលើកកម្ពស់សុខុមាលភាពប្រជាពលរដ្ឋកម្ពុជាជាពិសេសគឺការប្រើប្រាស់បង្គន់អនាម័យកង្វះខាតបង្គន់អនាម័យនិងទឹកស្អាតគឺជាការគម្រាមកំហែងដល់សុខភាពគ្រួសារក៏ដូចជាសហគមន៍ទាំងមូលរាជរដ្ឋាភិបាលកម្ពុជា នឹងដៃគូអភិវឌ្ឍបានកំពុងប្រតិបត្តិការលើកម្មវិធីលើកម្ពស់អនាម័យនិងសុខភាពជនបទហើយរដ្ឋាភិបាលបានកំណត់គោលដៅរបស់ខ្លួនគឺធ្វើយ៉ាងណានៅឆ្នាំ2015ប្រជាពលរដ្ឋនៅតាមជនបទប្រមាណ30%មានបង្គន់អនាម័យប្រើប្រាស់ឆ្លើយតបទៅនឹងតម្រូវការចាំបាច់នេះក្រុមប្រឹក្សាសហប្រតិបត្តិការលើកកម្ពស់អនាម័យនិងការគ្រប់គ្រងទឹកស្អាត របស់អង្គការសហប្រជាជាតិបានផ្តល់មូលនិធិចំនួន5លានដុល្លារអាមេរិកបន្ថែមទៀតតាមរយៈអង្គការផ្លែនអន្តរជាតិប្រចាំកម្ពុជាដើម្បីអនុវត្តកម្មវិធីលើកកម្ពស់អនាម័យជនបទការផ្តល់ថវិកាខាងលើនេះបានប្រកាសឡើងតាមរយៈលោកគ្រីស្វីលៀមនាយកប្រតិបត្តិក្រុមប្រឹក្សាសហប្រតិបត្តិការលើកកម្ពស់អនាម័យនិងគុតគង់ទឹកស្អាតរបស់អង្គការសហប្រជាជាតិដែលលោកបានមកបំពេញទស្សនកិច្ចគម្រោងនៅប្រទេសកម្ពុជា Once again, my name is Chris Williams. I was in the room. Need to be able to get a job.
ដោយមានការសហការជាមួយក្រសួងអភិវឌ្ឍជនបទកម្មវិធីលើកកម្ពស់អនាម័យជនបទបានអនុវត្តតាំងពីឆ្នាំ2010សម្រាប់រយៈពេល5ឆ្នាំដែលគម្រោងនេះចំណាយថវិកា5លានដុល្លារអាមេរិកហើយបានប្រតិបត្តិការក្នុង5ខេត្តរួមមានខេត្តកំពង់ចាមកំពង់ស្ពឺកណ្ដាលតាកែវនិងខេត្តស្វាយរៀងដែលសរុបចំនួន 2000 ភូមិ កម្មវិធីលើកកម្ពស់អនាម័យនិងសុខភាពសំខាន់ទៅដល់ស្មារតីសុខភាពអនាម័យនិងសុខភាពនៃទីប្រកបការកសាងសុខភាពជាតិនិងក្រមជាតិហើយយើងផ្ដល់ទីសម្រាប់ផលដែរទៅលើការអនុវត្តដែលមានលក្ខណៈបរិបទនៅក្នុងការបន្តបំពេញបរិបទនៃកម្ពុជាកម្មវិធីលើកកម្ពស់អនាម័យនិងសុខភាពជនបទបានកំណត់ថានៅបំណាច់ឆ្នាំ2013នេះ ប្រជាពលរដ្ឋនៅតាមជនបទជាង400,000នឹងទទួលផលពីការបញ្ឈប់បន្ទោបង់ពីវាពីកាលហើយប្រជាពលរដ្ឋ1,200,000នៅក្នុងខេត្តកូដៅខាងលើនឹងទទួលបានផលដូចគ្នានៅពេលគម្រោងបញ្ចប់